ភាសាខ្មែរថ្នាក់ទី4ទំព័រទី138មេសូត្រប្រយោជន៍នៃសត្វស្រុកចូលសូត្រមេសូត្របទកាកតេរួចឆ្លើយនៅសំណួរសត្វឆ្កែនិងឆ្មាពួកវាធ្វើការអត់មានឈរជុំឆ្កែនៅយាមផ្ទះឆ្មាផ្ទះសង្គមកុនដរយំមិនហ៊ាននៅក្បែរគោក្របីសែងវាមានចំណាំងចេះជួររាល់ស្រែនិងអូសរទេះឥតវេះគេកែជួយម្ចាស់ផងដែរធ្វើស្រែចំការកងានជ្រូកមន់ទាគេចិញ្ចឹមវាធ្វើជាអាហារវាផ្ដល់សាច់សុទ្ធគង់គល់គ្រួសារមិនខាត់ថវិកាយកទៅទិញគេចិញ្ចឹមបានច្រើនប្រាក់កាសនិងប្រាក់កាសនឹងកើនមិនខ្វះចាយទេកូនឲ្យចូលខំសន្សំនឹងគេឆ្លៀតពេលទំនេរជួយមើលថែផង។